សហរដ្ឋអាមេរិកជួយបញ្ចេញតួលេខការស្លាប់និងរបួសរបស់ទាហានរុស្ស៊ីគណៈទាហានអ៊ុយក្រែនបន្តការបាត់បង់កន្លែងខ្លះបន្ថែមទៀតក្នុងសមរភូមិក្រុងបាក់មុតមន្ត្រីសេតាវិមានបានថ្លែងថាកម្លាំងទាហានរុស្ស៊ីស្លាប់ជាច្រើនម៉ឺននាក់បើទោះបីជាមានសេក្រារីការជុំវិញព្រៀបនៅក្នុងសមរភូមិរបស់រុស្ស៊ីនោះក៏ដោយមន្ត្រីនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកលោក John Kirby បានថ្លែងកាលពីថ្ងៃច័ន្ទថាគិតត្រឹមពីខែធ្នូឆ្នាំ2022នោះមានទាហានរុស្ស៊ីបានស្លាប់និងរបួសសរុបប្រមាណ 100,000 នាក់ក្នុងនោះគ្រាន់តែចំនួនអ្នកស្លាប់មានច្រើនរហូតដល់ជាង 20,000 នាក់ This attempted effort particularly in Bakhmut has លោក John Kirby បានថ្លែងថាសម្រាប់រុស្ស៊ីការខិតខំប្រឹងប្រែងរបស់ខ្លួនជាពិសេសនៅក្នុងសមរភូមិក្រុង Bakhmut គឺបានមកក្នុងតម្លៃដ៏ខ្ពស់បំផុតគួរឲ្យខ្លាចលោកបានបន្តថារុស្ស៊ីបានប្រើប្រាស់ស្ទើរតែអស់អាវុធពីឃ្លាំងស្តុកយោធានិងបាត់បង់កងកម្លាំងប្រដាប់អាវុធរបស់ខ្លួនជាច្រើនគិតចាប់តាំងពីខែធ្នូឆ្នាំ2022លោកបានថ្លែងថាសង្គ្រាមក្នុងក្រុងបាក់មុតដែលមានការបាញ់ផ្លោងនិងការវាយប្រយុទ្ធដាក់គ្នានោះគឺមានតាំងពីមុនខែធ្នូនោះមកម្ល៉េះប៉ុន្តែលោកថាបើគិតត្រាំពីខែធ្នូកន្លងមកគេបានប៉ាន់ប្រមាណថារុស្ស៊ីមានករណីស្លាប់ក្នុងរងរបួសប្រមាណជាង 100,000 នាក់ក្នុងនោះរួមមានជាង 20,000 នាក់ដែលបានស្លាប់នៅក្នុងការប្រយុទ្ធរបស់គេសមរភូមិក្នុងក្រុងបាក់មុតបើទោះបីជាទីក្រុងដ៏តូចមួយមែននោះប៉ុន្តែវាជាសមរភូមិស៊ីសាច់ហត់ឈាមទាហានរុស្ស៊ីបានកាន់កាប់កន្លែងភាគច្រើនបំផុតក្នុងក្រុងដែលខ្ទាំនេះគណៈអ៊ុយក្រែនបានព្យាយាមវាយទប់ទល់មិនព្រមឲ្យក្រុងនេះធ្លាក់ចូលទៅក្នុងការគ្រប់គ្រងទាំងស្រុងរបស់ទាហានរុស្ស៊ីនោះឡើយទាហានអ៊ុយក្រែនបាននិយាយថាគេទុកប្រើប្រាស់ការធ្វើសង្គ្រាមនៅក្នុងក្រុងបាក់មុតនេះដើម្បីសម្លាប់ជីវិតទាហានរុស្ស៊ីឲ្យបានច្រើនបំផុតដែលគេអាចធ្វើទៅបានដើម្បីកាត់បន្ថយកម្លាំងទាហានរុស្ស៊ីនិងការបង្ខាតគ្រាប់អាវុធរំសេវនោះថែមទៀតសម្ដីវាតម្លៃរបស់មន្ត្រីសេតាវិមានអាមេរិកអំពីការខាត់បងធនធ្ងររបស់ទាហានរុស្ស៊ីនេះបានធ្វើឡើងគណៈការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញបាននឹងកំពុងប្រព្រឹត្តទៅនាតំបន់ភាគខាងកើតក្នុងខេត្តដូណេតស៍ដែលក្នុងនោះកងទ័ពរុស្ស៊ីត្រូវគេនិយាយថាបានប្រឹងទាំងក្តីលំបាកបំផុតដើម្បីតែការព្យាយាមដណ្ដើមយកទីក្រុងបាក់មុតគណៈអ៊ុយក្រែនបន្តការក្រាញនៅនីលតស៊ូមិនព្រមបោះបង់សមរភូមិនេះឡើយកិច្ចប្រឹងប្រែងរបស់រុស្ស៊ីនៅក្នុងសមរភូមិនេះទោះជាយ៉ាងណាក៏ដោយគឺនៅតែបង្ហាញព្រៀបឈ្នះរបស់ខ្លួនជានិច្ចនៅលើសមរភូមិក្រុងបាក់មុតដែលអ៊ុយក្រែនបានចាត់ទុកថាជាផ្លូវនៃជីវិតដ៏សំខាន់មួយបើសិនជាអ៊ុយក្រែនបាត់បង់ក្រុងបាក់មុតមែននោះក្រុងមួយដែលស្ថិតនៅក្នុងភាគខាងលិចឈ្មោះក្រុងឆាស៊ីវយ៉ាចម្ងាយប្រមាណ17គីឡូម៉ែត្រនឹងអាចត្រូវក្លាយជាក្រុងបាត់បង់បន្តទៀតដែលនឹងអាចបង្កការបាក់ទឹកចិត្តដល់ទាហានអ៊ុយក្រែនដទៃទៀតគណៈទាហានរបស់រដ្ឋាភិបាលក្រុងគៀវកំពុងត្រៀមបើកយុទ្ធនាការវាយលុករដូវ Spring សេចក្តីរាយការណ៍បន្តទៀតថាបើសិនជាក្រុងផ្លូវនៃជីវិតនោះបានបាត់បង់ពិតប្រាកដនោះមែនបណ្ដាក្រុងដទៃទៀតដូចជាក្រុង Kramatorsk និងក្រុង Slovian នៅក្នុងខេត្ត Donetsk ក៏នឹងអាចត្រូវបាត់បង់ជាបន្តថែមទៀតនោះផងដែរដូច្នេះហើយការការពារនៅក្នុងសមរភូមិក្រុងបាក់មុតគឺជាភាពចាំបាច់មួយរបស់អ៊ុយក្រែនមេបញ្ជាការយោធាអ៊ុយក្រែនម្នាក់គឺលោកឧត្តមសេនីយ៍អូឡេកសានស៊ីស្គីដែលជាមេបញ្ជាការប្រយុទ្ធនៅលើសមរភូមិបាក់មុតលោកបានថ្លែងនៅថ្ងៃទី2ឧសភានេះថាស្ថានភាពលើសមរភូមិនៃផ្លូវនៃជីវិតដ៏សំខាន់នេះមានភាពលំបាកជាខ្លាំងប៉ុន្តែលោកថាទាហានអ៊ុយក្រែនបានតស៊ូប្រឹងប្រែងធ្វើការវាយបកទប់ទល់ទៅវិញតាមកន្លែងខ្លះនៅលើសមរភូមិភាពលំបាកលើសមរភូមិបាក់មុតនេះមិនមែនមានតែត្រឹមកងកម្លាំងអ៊ុយក្រែនប៉ុណ្ណោះទេទាហានស៊ីឈ្នួលឯកជនរបស់រុស្ស៊ី Wagner ក៏បានត្អូញត្អែរអំពីការប្រឈមនឹងភាពលំបាកដូចគ្នាប៉ុន្តែម្នាក់ៗបានព្យាយាមជំនះឧបសគ្គរៀងៗខ្លួនមេបញ្ជាការក្រុម Wagner លោក Jevgeny Prigozhin
បានអំពាវនាវសារជាថ្មីទៅកាន់ក្រសួងការបរទេសរុស្ស៊ីដើម្បីជួយបង្កើនការផ្គត់ផ្គង់គ្រាប់រំសីមកជាបន្ថែមទៀតផ្ដល់មកឲ្យក្រុមទាហានរបស់លោកដើម្បីការវាយដណ្ដើមយកទីក្រុងបាក់មុតឲ្យបានទាំងស្រុងលោកជាវជនីព្រីកូជិនបានថ្លែងតាមការផ្សាយវីដេអូមួយតាមប្រព័ន្ធ Telegram Channel ដោយបាននិយាយថាក្រុម Wagner របស់លោកត្រូវការគ្រាប់កំភ្លើងផ្លោងយ៉ាងហោច300តោនក្នុងមួយថ្ងៃសម្រាប់ធ្វើការវាយលុកលោកបានបន្តថាគ្រាប់កំភ្លើងផ្លោង300តោនដែលស្មើនឹង10កុងតឺន័រនោះគឺមិនច្រើននោះទេប៉ុន្តែលោកថានៅលើសមរភូមិនេះក្រុមទាហានរបស់លោកដែលបានទទួលនោះគឺមិនលើសពី 1/3 នៃចំនួនគ្រាប់ដែលលោកត្រូវការនោះផងទីក្រុងបាក់មុតដែលធ្លាប់មានប្រជាជនរស់នៅជាង 70,000 នាក់បានរងភាពខ្ទេចខ្ទាំយ៉ាងខ្លាំងដោយសារតែការបាញ់ផ្លោងរាប់ខែដាក់គ្នារវាងកងទ័ពរុស្ស៊ីនិងអ៊ុយក្រែនលោកព្រីកូជិនបាននិយាយកាលពីខែមេសាកន្លងមកនេះថាកម្លាំងរបស់លោកបានគ្រប់គ្រងក្នុងទីក្រុងបាក់មុតនេះបានជាង 80% ហើយប៉ុន្តែនៅជាមួយនឹងការអះអាងជំនាញការគ្រប់គ្រងបានច្រើននេះមន្ត្រីសេដ្ឋវិមានអាមេរិកបានព្យាយាមនិយាយទម្លាក់ទឹកចិត្តរបស់ក្រុមយុទ្ធជនរុស្ស៊ីដែលកំពុងប្រយុទ្ធនៅលើសមរភូមិបាក់មុតដោយបង្ហាញថាគឺចំនួនទាហានរុស្ស៊ីបានស្លាប់និងរបួសជាច្រើនដោយសារតែការប្រឹងប្រែងចង់គ្រប់គ្រងលើក្រុងបាក់មុតដែលស្ទើរតែរងភាពខ្ទេចខ្ទាំអស់ទៅហើយនេះមន្ត្រីនាំពាក្យក្រុមប្រសាសន្តិសុខជាតិអាមេរិកលោក John Kirby បានថ្លែងថាតួលេខប៉ាន់ស្មានរបស់សហរដ្ឋអាមេរិកជំវិញការស្លាប់និងរបួសរបស់ទាហានរុស្ស៊ីនេះគឺផ្អែកលើឯកសារចារកម្មដែលទើបដាក់ជាសាធារណៈកាលពីពេលថ្មីៗកន្លងមកនេះប៉ុន្តែលោកមិនបានបញ្ជាក់ថាតើព័ត៌មានចារកម្មទាំងនោះបានស្រង់តួលេខនេះតាមរបៀបណានោះឡើយលោក John Kirby បានថ្លែងថាទាហានរុស្ស៊ីបានស្លាប់ចាប់ពីខែធ្នូនោះមកគឺប្រមាណ7ពាក់កណ្ដាលជាទាហានស៊ីឈ្នួលរបស់ក្រុម Wagner ដែលភាគច្រើនគឺជាក្រុមពីរដ្ឋជននិងដែលត្រូវបានរុស្ស៊ីដោះលែងជាថ្នូរដើម្បីឲ្យចូលរួមជាមួយរុស្ស៊ីក្នុងការធ្វើសង្គ្រាមទាហានដែលជាអតីតក្រុមពីរដ្ឋជនរបស់រុស្ស៊ីនោះត្រូវមន្ត្រីសេដ្ឋវិមាននិយាយបង្អាក់ទៀតថាគឺជាក្រុមដែលរុស្ស៊ីចេះតែបញ្ជូនឲ្យមកស្លាប់ក្នុងសមរភូមិដោយសារតែពួកគេមិនធ្លាប់មានបទពិសោធន៍និងជំនាញទៅលើការប្រយុទ្ធគ្នានោះឡើយមន្ត្រីសេដ្ឋវិមានដដែលនោះមិនបានផ្ដល់នូវចម្លើយដែលគេសួរថាតើមានទាហានអ៊ុយក្រែនប៉ុន្មានអ្នកនៅវិញដែលត្រូវបានទាហាននៅរុស្ស៊ីសម្លាប់និងធ្វើឲ្យរបួសនោះឡើយមន្ត្រីយោធាអាមេរិកធ្លាប់បានវាយតម្លៃកាលពីខែវិច្ឆិកាឆ្នាំ2022កន្លងមកដោយបញ្ជាក់ថាមានទាហានអ៊ុយក្រែនស្លាប់និងរបួសប្រមាណ 100,000 នាក់ចាប់តាំងពីថ្ងៃទី24កុម្ភៈឆ្នាំ2022ដែលសង្គ្រាមបានចាប់ផ្ដើមនោះការវាយតម្លៃនេះគឺត្រឹមតែរយៈពេលប្រមាណ10ខែដំបូងនៃសង្គ្រាមដែលឆាបឆេះមកតែប៉ុណ្ណោះប៉ុន្តែបើគិតមកត្រឹមថ្ងៃទី2ឧសភាឆ្នាំ2023សង្គ្រាមបានអូសបន្លាយរយៈពេល14ខែនិង1សប្តាហ៍រួចមកហើយក្នុងសប្តាហ៍ដែលទើបនឹងឈានចូលមកដល់នេះរុស្ស៊ីបានបង្កើនការវាយលុកដាក់លើបណ្ដាក្រុងអ៊ុយក្រែនគណៈយុទ្ធនាការរដូវស្ព្រីងរបស់អ៊ុយក្រែនត្រូវគេឃើញថានៅមិនទាន់បានចាប់ផ្ដើមមែនតើនៅឡើយនោះទេក្រសួងការបរទេសរុស្ស៊ីបានថ្លែងកាលពីថ្ងៃច័ន្ទទី1ឧសភាថាការវាយប្រហារតែមួយយប់ដោយប្រើប្រាស់អាវុធមីស៊ីលបានបាញ់ចំលើគោលដៅយោធារបស់អ៊ុយក្រែនជាច្រើនក្នុងនោះរួមមានការបាញ់ចំឃ្លាំងអាវុធនិងរោងចក្រផលិតគ្រាប់រំសេវអ៊ុយក្រែនថែមទៀតមន្ត្រីយោធាអ៊ុយក្រែនបានថ្លែងមកវិញថាក្នុងការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីនោះកងកម្លាំងអាកាសរបស់អ៊ុយក្រែនបានបាញ់ទម្លាក់គ្រាប់មីស៊ីលចំនួន15គ្រាប់ក្នុងចំណោម18គ្រាប់ដែលរុស្ស៊ីបានបាញ់ដាក់មកលើក្រុងគៀវនិងមកលើក្រុងឌីនីប្រូកាលពីថ្ងៃច័ន្ទកន្លងមកប្រធានាធិបតីអ៊ុយក្រែនលោកសេឡែនស្គីបានថ្លែងតាមបណ្ដាញសង្គមកាលពីយប់ថ្ងៃច័ន្ទបញ្ជាក់ថាការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីកាលពីថ្ងៃទី1ឧសភានោះបានធ្វើឲ្យមានមនុស្សស្លាប់ចំនួន2នាក់និង40នាក់ផ្សេងទៀតបានរងរបួសនៅក្នុងក្រុងភៀកខាងកើតប៉ាវឡូរ៉ា
លោក Zelensky បានថ្លែងថាក្មេងប្រុសអាយុ14ឆ្នាំម្នាក់ត្រូវបានស្លាប់នៅក្បែរសាលារបស់គេនៅក្នុងតំបន់ Chernihiv ក្បែរព្រំដែនរបស់រុស្ស៊ីរុស្ស៊ីពលាចុងក្រោយនេះត្រូវគេរាយការណ៍អំពីការបង្កើនការវាយប្រហារតាមផ្លូវអាកាសដាក់មកលើបណ្ដាក្រុងនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃសុក្រសប្ដាហ៍មុនរុស្ស៊ីក៏បានធ្វើការវាយប្រហារតាមផ្លូវអាកាសដាក់លើបណ្ដាក្រុងអ៊ុយក្រែនបណ្ដាលឲ្យមានមនុស្សស្លាប់ចំនួន26នាក់ក្នុងប្រតិកម្មតបតទៅវិញអ៊ុយក្រែនត្រូវគេរាយការណ៍ថាបានប្រើ drone អត្តឃាតរបស់ខ្លួនបាញ់ឆេះធុងដាក់ប្រេងធំធំចំនួនជាង10ធុងរបស់រុស្ស៊ីនៅក្នុងតំបន់គ្រីមៀនោះវិញមន្ត្រីយោធារបស់អ៊ុយក្រែនបានថ្លែងថាការកំទេចស្បៀងរបស់រុស្ស៊ីគឺជាផ្នែកមួយនៃយុទ្ធនាការវាយលុករដូវ Spring របស់អ៊ុយក្រែនដើម្បីបន្សាបអធិពលយោធារបស់រុស្ស៊ីនោះ